Good afternoon, ladies and gentlemen. How are you? Welcome back to our live talk show. By the way, Bisa, tonight, 7:30 Cambodian time, we will have a CPI announcement from the States, right? Yes. បាទអញ្ចឹងសួស្តីអ្នកទាំងអស់គ្នាវិលកាន់ត្រឡប់មកការ live របស់យើងវិញបាទអញ្ចឹងថ្ងៃហ្នឹងយប់ហ្នឹងម៉ោង 7:30 នាទីនៅប្រទេសកម្ពុជាយើងគឺមានការចេញទិន្នន័យ CPI មួយពីខាងសហរដ្ឋអាមេរិក Okay, so we have been studying about the CPI many times before, so I will not explain the content of the CPI. បាទអញ្ចឹងមានន័យថាយើងធ្លាប់បានចែករំលែកទៅកាន់អ្នកទាំងអស់គ្នាតាក់ទងជាមួយនឹងយមន័យ CPI ក៏ដូចជាមេត្តានៃ CPI នឹងរៀងច្រើនដែរអញ្ចឹងយើងអត់មានការបញ្យល់តាក់ទងជាមួយនឹង CPI នឹងទេ Okay, so now if you read any kinds of newspaper articles or if you check the YouTube, do the surfing on the YouTube, many people are talking about the CPI. បាទអញ្ចឹងបើសិនជាអ្នកទាំងអស់គ្នាបានមានស្រាវជ្រាវរកអត្ថបទមើលទៅលើ YouTube ក៏ដោយឬក៏មើលលើអត្ថបទមើលទៅលើអីទាំងអស់តាក់ទងជាមួយនឹងហិរញ្ញវត្ថុហ្នឹងភាគច្រើនគឺ topic ប្រធានបទក្នុងបច្ចុប្បន្នហ្នឹងគឺតាក់ទងជាមួយនឹង CPI ហ្នឹងហើយបាទតេផលណារបស់សហរដ្ឋអាមេរិកហ្នឹង even me, see, I checked a lot of YouTubers' analysis. They are quite the famous the trader in Japan. បាទសូម្បីតែគាត់ក៏គាត់មើលទៅលើ YouTuber ម្នាក់ដែលជាជនជាតិជប៉ុនដែលជាអ្នកវិភាគខាងផ្នែកហិរញ្ញវត្ថុហ្នឹងគឺល្បីខ្លាំងមែនតើនៅប្រទេសជប៉ុន And if you are watching Bloomberg or Reuters news, you get a lot of information, right? បាទបើសិនជាអ្នកខ្ញុំមើលទៅលើ Bloomberg ឬក៏ Reuters អីហ្នឹងគឺអ្នកទាំងគ្នាទទួលបានព័ត៌មានច្រើនមែនតើតាក់ទងជាមួយទាំងអស់ហ្នឹង So today's my caption is actually eliminate your cognitive bias. But before that, look at this. Okay, let's move on to PowerPoint. Okay, how to read the written update for your trade. បាទអញ្ចឹងមានប្រធានបទផុសគាត់ថ្ងៃហ្នឹងមានបំបត្តិភាពដែលអ្នកលំអៀងទៅខាងផ្នែកណាមួយឬទៅទំនោរណាមួយអញ្ចឹងណាអញ្ចឹងនេះគឺមានន័យថារបៀបដែលយើងអានទៅលើអត្ថបទមួយដើម្បីសម្រាប់អ្នកក្នុងការជួញដូរ There are thousands of the report and update concerning about particularly CPI. បាទអញ្ចឹងវាមានអត្ថបទច្រើនមែនតើដែលគេរាយការណ៍ឬក៏ជារបាយការណ៍មួយដែលតាក់ទងជាមួយនឹងជាពិសេសហ្នឹងគឺរបាយការណ៍ទិន្នន័យរបស់ CPI អញ្ចឹងទៅ Okay, every analyst or writers or reporters, they are writing those texts according to their logic. បាទអញ្ចឹងមានន័យថារាល់គេហៅអ្នកវិភាគឬក៏សេដ្ឋកិច្ចវិទូសារព័ត៌មាននេះហ្នឹងអញ្ចឹងពីច្រើនគឺគាត់សរសេរអត្ថបទរបស់ពួកគាត់យោងទៅតាមអ្វីដែលជា logic របស់ពួកគាត់ If you read those report analysts, any kinds of information, most of them is consist of introduction, body, and then conclusion. បាទអញ្ចឹងបើយើងនិយាយតាក់ទងជាមួយនឹងអត្ថបទបើតាក់ទងអត្ថបទទាំងអស់ហ្នឹងអ្នកវិភាគអ្នកសរសេរអត្ថបទឬក៏ខាងអ្នកសារព័ត៌មានអីចឹងគឺគាត់សរសេរគឺយើងក៏តែងតែមានដូចជាសេចក្តីផ្ដើមមានតួសេចក្តីហើយនឹងសេចក្តីសរុបបាទសរុបសេចក្តី Okay, so as much as possible, analysts, reporter, many writer, they would like to give you a very accurate updated the information for you to trade. បាទបើអ្នកទាំងអស់ហ្នឹងគឺភាគច្រើនគឺគាត់ធ្វើម៉េចធ្វើឲ្យផ្ដល់ទិន្នន័យឬផ្ដល់របាយការណ៍ឬការវិភាគរបស់ពួកគាត់ហ្នឹងធ្វើម៉េចឲ្យវាសមហេតុសមហល់ខ្លាំងសម្រាប់ច្បាស់លាស់មែនទែនសម្រាប់អ្នកទាំងអស់គ្នាក្នុងការជួញដូរអញ្ចឹងទៅ And then from those lot of written information sharing, you can eliminate your cognitive bias. បាទអញ្ចឹងតាក់ទងទៅលើការចែករំលែកឬក៏អត្ថបទរបស់ពួកគាត់ក្នុងការវិភាគរបស់អ្នកទាំងអស់ហ្នឹងភាគច្រើនគឺយើងធ្វើមិនបំបត្តិអាភាពលំអៀងរបស់យើងទៅទំនោរខាងណាមួយ If I take some example like this, market started here, you are buying, okay, but unfortunately price going down, and then price little bit have some adjustment.
We call it dip and go up and down, go up and down. And then you will start to have, oh, this should be the bottom. Price should be go up. បាទអញ្ចឹងថាលើកឧទាហរណ៍មួយថាតម្លៃគឺចាប់ផ្ដើមនៅខាងលើអញ្ចឹងទៅអញ្ចឹងវាធ្លាក់មកបន្តិចឡើងទៅវិញបន្តិចបាទអ្នកនរគ្នានៅតំណូនៅខាងតិចអញ្ចឹងចុះមកបន្តិចឡើងទៅលើបន្តិចចុះបន្តិចចុះមកលើកទី3អ្នកនរគ្នាគិតថាវាគឺនៅតម្លៃមួយដែលបាតហើយតម្លៃមួយដែលថោកខ្លាំងបំផុតហើយអញ្ចឹងទីផ្សារគឺតម្លៃហ្នឹងគឺប្រកាសជាឡើងហើយប៉ុន្តែអត់ឡើងទេ Okay, so we use that here. Price go down, little bit recover, and then people will say, see, like this, this is already bottom. Yeah. But unfortunately, price going down again. And then again, you see some adjustment. Oh, this should be the really the bottom. Our price will go up, and the market trend is already changed. But unfortunately, price go down. Yes. បាទអញ្ចឹងមានន័យថាអ្នកនរគ្នាចាប់ផ្ដើមទិញនៅចំណុចលើមួយអញ្ចឹងទៅដល់មកចុះមកបន្តិចពេលដែលវាឡើងទៅវិញបន្តិចអ្នកនរគ្នាថាវានឹងត្រូវឡើងមកវិញហើយប៉ុន្តែវាចុះមកបន្តទៀតតែវាចាប់ផ្ដើមបដូរទិសដៅគ្រាន់តែវា reverse back បន្តិចអញ្ចឹងទៅវាចាប់ផ្ដើមចុះវិញអ្នកនរគ្នាគិតថាវានឹងឡើងទៅវិញតែវាចុះមកវិញទៀត Okay, so your floating loss caused by this position, you become very emotional. បាទអញ្ចឹងមានន័យថាអ្វីដែលអ្នកទាំងអស់គ្នាកំពុងតែខាតហ្នឹងកំពុងតែគ្រប់គ្រងការខាតរបស់អ្នកទាំងអស់គ្នាហ្នឹងវាទៅជាធ្វើឲ្យអ្នកគ្នាមានអារម្មណ៍មួយដែលអត់សូវល្អ And then definitely you will start to think this should be the really bottom, okay? And then this kind of psychology, we call it cognitive bias. បាទអញ្ចឹងឲ្យបន្ទាប់មកហ្នឹងអ្នកទាំងអស់គ្នាចាប់ផ្ដើមគិតថាអាហ្នឹងវាដល់តម្លៃមួយដែលបាតខ្លាំងហើយពេលអ្នកគ្នាគិតថាខាតខ្លាំងកំពុងតែខាតខ្លាំងហ្នឹងប៉ុន្តែអាហ្នឹងឯងគឺគេហៅថា cognitive bias ហ្នឹងដែលខ្ញុំបានប្រាប់ទៅអ្នកគាត់ថាវាជាភាពលំអៀងឬភាពទំនោរមួយដែលយើងគិតថាយើងលំអៀងទៅទំនោរខាងណាមួយលើឬក៏ឡើងឬក៏ចុះ I really want to speak loudly. This kind of emotion really makes your mental become cognitive bias. បាទអញ្ចឹងមានន័យថាគាត់ចង់ប្រាប់ទៅអ្នកនរគ្នាថាអារម្មណ៍បែបហ្នឹងមានការគ្រប់គ្រងការខាតបែបហ្នឹងកំពុងកាន់ការខាតបែបហ្នឹងបែបហ្នឹងឯងដែលយើងធ្វើឲ្យគូក្បាលយើងគិតពីអាទំនោរទៅខាងណាខាងណីហ្នឹងទៅ Okay, so in order to eliminate your cognitive bias, you have to read a lot of market information, report, analysis, okay? បាទអញ្ចឹងដើម្បីបំបត្តិនៅអាភាពលំអៀងរបស់អ្នកទាំងអស់គ្នាទៅកាន់ផ្នែកខាងណាមួយហ្នឹងអ្នកទាំងអស់គ្នាគួរតែចាប់ផ្ដើមអានអត្ថបទឲ្យបានច្រើនតាក់ទងជាមួយនឹងការវិភាគរបស់អ្នកវិភាគក៏ដូចជាសេដ្ឋកិច្ចវិទូឬក៏អ្នកខាងសារព័ត៌មានអញ្ចឹងទៅ Okay? Don't think difficult, okay? Most of those report analysis, market sharing is consist of, as I mentioned to you, introduction, body, in other words, the development, and then conclusion. 3 parts. បាទអញ្ចឹងបើយើងនិយាយថាអានអត្ថបទយើងកុំគិតថាវាពិបាកតាមពិតអត្ថបទណាក៏ដូចអត្ថបទណាដែរពេលដែលគេសរសេរមកគឺប្រកាសជាមានសេចក្តីផ្ដើមមានតួសេចក្តីហើយនិងសេចក្តីបញ្ចប់ហ្នឹង According to this writing manner, even me, see, this morning around 5 o'clock, I start to make some reports. First of all, I will think in Japanese language. បាទអញ្ចឹងឧទាហរណ៍ដូចគាត់បាទផឹកហ្នឹងគឺគាត់បានសរសេរអត្ថបទវិភាគមួយដែលដំបូងគាត់ចាប់ផ្ដើមគិតដំបូងហ្មងដោយសារគាត់ជនជាតិជប៉ុនអញ្ចឹងគឺគាត់គិតទៅលើភាសាជប៉ុនមុនគេ Okay, really, see, I want to write in Khmer, but impossible. Khmer language is very difficult. បាទអញ្ចឹងបើថាគាត់តែម្ដងគឺគាត់ចង់សរសេរជាខ្មែរទៀតប៉ុន្តែដោយសារថាខ្មែរគឺគាត់ពិបាកក្នុងការសរសេរគាត់អត់សូវចេះទេ I really want to write in Khmer, but I cannot. So I have no option. I have to write those my report in English. បាទអញ្ចឹងគឺគាត់ចង់សរសេរជាភាសាខ្មែរខ្លាំងមែនតើដើម្បីចែករំលែកទៅអ្នកគ្នាប៉ុន្តែគាត់អត់អាចធ្វើបានទេអញ្ចឹងគឺគាត់ត្រូវតែសរសេរអត្ថបទហ្នឹងជាភាសាអង់គ្លេស So when I translate my thinking, my logic into English language, I don't know whether this English is really giving the appropriate or adequate
good information to you or not, but I do my best. បាទអញ្ចឹងកាលណាគាត់ទៅសេជាភាសាអង់គ្លេសបាទអញ្ចឹងភាសាអង់គ្លេសក៏ជាភាសាទី2របស់គាត់ដែរអញ្ចឹងគាត់អត់ដឹងថាការទៅសេជាភាសាអង់គ្លេសហ្នឹងផ្ដល់ទៅអ្នកនរគ្នាហ្នឹងគឺដូចអ្វីដែលគាត់ចង់ផ្ដល់ទៅអ្នកនរគ្នាដូចដែលភាសាដើមរបស់គាត់ភាសាជប៉ុនអត់ព្រោះតែគាត់ត្រូវបកប្រែមកជាភាសាអង់គ្លេសមកតង់ទៀតអញ្ចឹងគាត់ព្យាយាមខ្លាំងមែនតើដើម្បីក្នុងការសេ Okay, so I try to follow the writing manner. Let's say introduction, body, conclusion. បាទអញ្ចឹងគឺគាត់ចង់ធ្វើទៅតាមលំនាំនៃការសរសេរអត្ថបទដែលមានសេចក្តីផ្ដើមតួសេចក្តីនិងសរុបសេចក្តីហ្នឹង So I can easily analyze my way of analyzing to you. These 1, 2, 3, 4. These are the introduction. បាទអញ្ចឹងគាត់ចង់បកស្រាយក្នុងការអត្ថបទដែលគាត់បានវិភាគទៅកាន់អ្នកទាំងអស់គ្នាបាទអ្នកទាំងអស់គ្នាឃើញដៃ1 2 3 4ហ្នឹងបាទហ្នឹងឯងគឺជាសេចក្តីផ្ដើមរបស់គាត់ If you read my update every day, you will easily recognize how Naoto start to mention about the introduction. បាទអញ្ចឹងបើសិនអ្នកគ្នាតែងតែបានមើលទៅលើការវិភាគអត្ថបទរបស់គាត់ហ្នឹងគឺអាហ្នឹងឯងគឺជាសេចក្តីផ្ដើមរបស់គាត់ So shall we read a little bit? Okay. So first introduction after bouncing back from the record low of 145.91 against US dollar on Monday. Dollar yen pair temporarily rebounded to 147.24 yesterday. បាទអញ្ចឹងសម្រាប់ការបើកឆាករបស់អត្ថបទរបស់គាត់ហ្នឹងបាទគាត់បាននិយាយថាក្រោយពីលុយយេនបានត្រឡប់ទៅតំបន់ដែលហៅទាបបំផុតនៅតម្លៃ 145.91 យេនហ្នឹងនៅថ្ងៃច័ន្ទអញ្ចឹងលុយដុល្លារយេនហ្នឹងចាប់ផ្ដើមបន្តឡើងទៅវិញម្ដងទៀតបាទតែជាបន្តអសន្នទេនៅរហូតដល់តម្លៃ 147.24 នៅតម្លៃហ្នឹងគឺនៅតម្លៃបិទសារការពីព្រឹកមិញ And second introduction, red color part, I said the flow of selling dollars and buying yen, which was triggered by hawkish comments from Bank of Japan Governor Mr. Ueda. បាទបន្តមកគាត់ក៏បានបន្តការវិភាគអត្ថបទរបស់គាត់ក្នុងសេចក្តីផ្ដើមម្ដងទៀតហ្នឹងថាទំនោរនៃការលក់លុយដុល្លារហើយនឹងទិញលុយយេនហ្នឹងគឺដោយសារតែមានការចេញមកថ្លែងសន្និដ្ឋានថាពីខាងប្រធានធនាគារកដាលរបស់ជប៉ុនហ្នឹងដែលថ្លែងបែបគេហៅថា hawkish បែបឲ្យលុយយេនហ្នឹងវារៀងថោកអញ្ចឹងវាធ្វើឲ្យលុយយេនហ្នឹងវាឡើងថ្លៃនៅក្នុងវេទិកា platform ជួយដូរ Yeah, hawkish to yen, okay, not that US dollar, okay. And then the green one, have you ever heard the Nick? He is a writer of the Wall Street Journal. He is a very famous writer on this market. And the Nick, he mentioned that. And dovish comments from Wall Street Journal journalist, Mr. Nick, through tweets expired in just one day, reconfirming the support at the lower levels. ហើយបន្តមកហ្នឹងគឺមានអ្នកសារព័ត៌មានមួយទៀតដែលចេញមក comment ដូចគ្នាហ្នឹងទៅលើ Dovish វិញដែលគាត់មានឈ្មោះថា Nick ហ្នឹងគឺគាត់ចេញបង្ហោះនៅក្នុងសារ Twitter របស់គាត់ទេនៅ account Twitter របស់គាត់ទេដែលក្នុងរយៈពេលតែមួយថ្ងៃទេបាទដែលធ្វើឲ្យវាធ្លាក់រហូតដល់តំបន់តម្រ Okay, so from these three introductions, I would like to provide the way of thinking. So market is up or market down. បាទអញ្ចឹងនៅក្នុង3សេចក្តីផ្ដើម3កថាខណ្ឌដែលគាត់បានសរសេរហ្នឹងគាត់ចង់ផ្ដល់ទៅអ្នកប្រាប់ទៅអ្នកគ្នាថាតើចង់អ្នកគ្នាគិតថាតើទីផ្សារឡើងឬក៏ទីផ្សារចុះ So when I was writing this 1, 2, 3 introductions, I still don't understand whether market will be go up or down. បាទអញ្ចឹងពេលដែលគាត់កំពុងតែសរសេរ3កថាខណ្ឌនៃសេចក្តីក្តាមរបស់គាត់ហ្នឹងគឺគាត់នៅតែមិនទាន់បានច្បាស់ទេថាទីផ្សារនៅឡើងឬក៏ចុះ And then I start to watch the candle chart. បន្ទាប់មកគាត់ចាប់ផ្ដើមមើលទៅលើ candle នៅក្នុងតារាង And then I found out, oh, this is a bullish perfect order and Dow theory uptrend.
បាទបន្តមកក៏គាត់ចាប់ផ្ដើមរកឃើញចំណុចមួយដែលគេហៅថាដាក់បញ្ជាទៅលើខាងឡើងទំនោរខាងឡើងហើយនឹងទ្រឹស្ដីផលដៅមួយដែរដែលគ្រប់គ្រងទៅលើទំនោរឡើងដូចគ្នានោះ And then I start to give some impressions to you that US dollar is still strong. អញ្ចឹងក៏គាត់ចាប់ផ្ដើមផ្ដល់នៅសញ្ញាមួយនៅក្នុងអត្ថបទរបស់គាត់ហ្នឹងផ្ដល់ទៅកាន់អ្នកទាំងគ្នាផ្ដល់ទៅកាន់អ្នកអានរបស់គាត់ហ្នឹងប្រាប់ថាលុយដុល្លារសហរដ្ឋអាមេរិកគឺនៅតែខ្លាំងទេ Okay, but this is just the introduction of my update, right? So move on to the second page. បាទអញ្ចឹងនេះគឺគ្រាន់តែជាសេចក្តីផ្ដើមនៃអត្ថបទរបស់គាត់ទេអញ្ចឹងយើងមើលទៅលើតួសេចក្តីវិញ Okay, this we call it the body with data. Okay, I analyze each has a body 1, body 2, body 3. I put some data and then some fundamental or analysis as well, and then came out to the conclusion. បាទអញ្ចឹងនេះគឺជាតួសេចក្តីរបស់គាត់ហើយក្នុងតួសេចក្តីរបស់គាត់ហ្នឹងក៏មាន1 2 3ដែរហើយនៅក្នុង1 2 3ហ្នឹងក៏គាត់មានជាតិន្នន័យនៃរបាយការណ៍ផ្សេងៗដែលគាត់ប្រមូលយកមកដើម្បីចេញជាសេចក្តីសរុបមួយឲ្យដឹងថាតើទីផ្សារកំពុងឡើងឬក៏ចុះ Okay, so I did the analysis. Number one, anticipation of the prolonged money tightening, blah, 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 blah. Number two, speculation. Speculation is not the speculate the money, okay? It's a kind of prediction. Okay? So blah, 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 blah. And number three, expectation of the resumption of the yen carry trade, okay? So those three factors will bring some idea near to the conclusion, okay, which is near to the conclusion, okay. បាទអញ្ចឹងមានន័យថាតួសេចក្តីរបស់គាត់ហ្នឹងទី1មានន័យគេអញ្ចឹងទៅមានដូចជាថាខាងសហរដ្ឋអាមេរិកគាត់នៅតែបន្តឹងគោលនយោបាយរូបិយវត្ថុរបស់គាត់ទី2មានថារំពឹងទុកក្នុងការបន្តគោលនយោបាយបន្ធូរបន្ថយនៅឯខាងប្រទេសជប៉ុនអញ្ចឹងទៅទី3មានការរំពឹងទុកក្នុងការបន្តនៅកាន់កាប់លុយយេនបន្តបន្ថែមទៀតអីចឹងទៅអញ្ចឹងអាទាំង3ទាំង4ហ្នឹងក្នុងតិន្នន័យរបស់គាត់ហ្នឹងមានរៀបរាប់ទាំងអស់ហើយបន្តមកនឹងចាប់ផ្ដើមបកត្រឡប់មកចិត្តដល់ក្នុងសេចក្តីបញ្ចប់ដើម្បីបញ្ចប់ថាតើទីផ្សារកំពុងអាចនឹងបន្តឡើងឬក៏អាចចុះមកវិញអីចឹងទៅ So I always want to try to provide you some data together with the fundamental analysis. No matter how I say, oh, gold going up, going down, you don't believe, right? You need, I need to back up my words, using some data and the factual cases. បាទអញ្ចឹងមានន័យថាគាត់ព្យាយាមផ្ដល់នៅអ្នកទាំងអស់គ្នានៅគេហៅថាការព័ត៌មានដែលគាត់ទទួលបានទាំងប្រមាណដែលគាត់ព្យាយាមស្រាវជ្រាវមកហ្នឹងក៏ដូចជាតិន្នន័យផ្សេងៗហ្នឹងដើម្បីធ្វើម៉េចឲ្យគាត់បញ្ជាក់ប្រាប់អ្នកនរគ្នាបានថាតើទីផ្សារអាចឡើងឬក៏ចុះបើគាត់និយាយថាទីផ្សារឡើងឬក៏ចុះហើយអត់មានតិន្នន័យឬក៏អត់មានព័ត៌មានអីនៅពីក្រោយគាត់ដែលគាត់រំពឹងថានឹងយកអាហ្នឹងយកមកធ្វើជាភស្តុតាងថាទីផ្សារចុះឬក៏ឡើងទេអញ្ចឹងគឺគាត់អាចធ្វើយ៉ាងបានទេអញ្ចឹងគឺគាត់ត្រូវតែមានអីមួយដើម្បីជាសំអាងថាទីផ្សារអាចនឹងចុះឬក៏ឡើង Okay, and then these body with data will bring some impressions to readers that US dollar is still strong. បាទអញ្ចឹងមាននៅក្នុងតួសេចក្តីហ្នឹងក្នុងតិន្នន័យហ្នឹងក៏គាត់ដូចគ្នាដែរគាត់នឹងដាក់បង្ហាញទៅកាន់អ្នកដែលអានអត្ថបទវិភាគរបស់គាត់ហ្នឹងថាតើលុយដុល្លារសហរដ្ឋអាមេរិកហ្នឹងនៅតែបន្តខ្លាំងដដែល Okay, ladies and gentlemen, this is very important. I know studying or reading this kind of report are very troublesome. You have a headache, okay? I know everybody don't like to study, right? បាទអញ្ចឹងនេះគឺរៀងសម្រាប់សំខាន់ខ្លាំងមែនតើគាត់ចង់ប្រាប់អ្នកទាំងអស់គ្នាដោយសារតែគាត់ដឹងថាពេលខ្លះអានអត្ថបទរៀងច្រើនតាក់ទងជាមួយតិន្នន័យនឹងអីហ្នឹងវារៀងធ្វើឲ្យយើងឈឺក្បាលសុកស្មាញច្រើនអញ្ចឹងគាត់ដឹង But I know your emotion, I know your feeling, but don't be lazy, okay? Sometimes you have to sit down and read those articles with great care. And then I want you to find out the meaning of those English words. It's very difficult because you see, even for me, it's very difficult to translate my Japanese thinking into English. And then in your way, English sentences to Khmer, right? So it's very difficult, but I cannot help, you see. If I spend another 10 years or 20 years, maybe I can write the Khmer, but it's entirely difficult, impossible.
បាទអញ្ចឹងគឺគាត់ដឹងថាវាពិបាកបន្តិចក្នុងការសរសេរក៏ដូចជាអានអត្ថបទអីចឹងទៅព្រោះដោយសារតាយើងអានអត្ថបទជាភាសាអង់គ្លេសអញ្ចឹងមានន័យជាភាសាទី2របស់យើងអញ្ចឹងយើងរៀងពិបាកក្នុងការមានពាក្យខ្លះរៀងពាក្យបច្ចេកទេសអញ្ចឹងទៅអញ្ចឹងព្យាយាមក្នុងការអានក្នុងការមើលហើយក៏ដូចជាក្នុងការព្យាយាមបកប្រែវាចេញជាអត្ថបទមកជាភាសាខ្មែរទាំងវិញឲ្យបងយល់អញ្ចឹងសូម្បីតែគាត់ក៏ដូចគ្នាដែរគាត់សរសេរអត្ថបទក៏រៀងពិបាកដែរគាត់ត្រូវគិតក្នុងការសរសេរជាភាសាជប៉ុនមកគាត់មុនអញ្ចឹងទៅបានគាត់ចាប់ផ្ដើមបកទៅជាភាសាអង់គ្លេសដើម្បីផ្ដល់ទៅអ្នកនរគ្នាអញ្ចឹងគាត់គិតថាគាត់ដឹងថាវារៀងពិបាកក្នុងការនេះប៉ុន្តែគាត់លើកទឹកចិត្តអ្នកនរគ្នាក្នុងការព្យាយាមសិក្សាឲ្យច្រើននិងស្រាវជ្រាវច្រើន This is really a big handicap for Asian people, right? Do you think so? Oh, the English-speaking, the native people, very easy to understand English, right? Yeah. បាទអញ្ចឹងអាហ្នឹងយើងមើលទៅវាពិបាកខ្លាំងមែនតើសម្រាប់យើងអ្នកនៅខាងប៉ែកតំបន់អាស៊ីដោយសារតែយើងវានេះវាជាភាសាទី2របស់យើងតែអ្នកនៅខាងប៉ែកអឺរ៉ុបឬក៏អ្នកដែលនិយាយភាសាអង់គ្លេសតែម្ដងជនជាតិដែលនិយាយភាសាអង់គ្លេសម្ដងអាហ្នឹងស្រួលវិញ But we have to come over this difficulty, big hurdle, I mean the language, and then get some good profit from trading. But in order to get some profit, we need to study. And then we have to understand what this English text are saying, okay? បាទអញ្ចឹងអាហ្នឹងវាអញ្ចឹងធ្វើម៉េចយើងត្រូវពុះពៀឧបសគ្គទាំងអស់ហ្នឹងដើម្បីឲ្យយល់ឲ្យដឹងច្បាស់ពីអត្ថបទទាំងអស់ហ្នឹងអញ្ចឹងណាមួយគឺដើម្បីឲ្យយើងទទួលបានប្រាក់ចំណេញទទួលបានផលចំណេញពីការជួញដូរនៅក្នុងវិស័យហ្នឹងក៏យើងត្រូវតែព្យាយាមក្នុងការរៀនក្នុងការស្រាវជ្រាវដែរបើមិនអញ្ចឹងទេយើងអាចទទួលបានប្រាក់ចំណេញក្នុងវិស័យហ្នឹងបានទេ Okay? So finally, conclusion. I said this could potentially lead to dollar yen pair surpassing the year to date high of 147 blah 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 and then I made a final my conclusion. Therefore I continue to anticipate an increase in the dollar yen exchange rate as the main scenario. This is my way of speaking, main scenario. Okay? បាទអញ្ចឹងអានេះគឺជាសេចក្តីសរុបរបស់គាត់មកវិញបាទសរុបសេចក្តីនៅក្នុងអត្ថបទវិភាគរបស់គាត់អញ្ចឹងទៅអញ្ចឹងគាត់បានរៀបរាប់ថាលុយដុល្លារអាចនឹងសំទោសលុយដុល្លារគូរូបិយប័ណ្ណដុល្លារយេនបាទអាចនឹងបន្តឡើងបន្តទៀតហួសថ្ងៃ record ដែលវាខ្ពស់កាលពីឆ្នាំមុនបន្តទៀតអាចនឹងឡើងបន្តដល់48 49អញ្ចឹងទៅហើយគាត់ក៏មានជាសេចក្តីសរុបរបស់គាត់មួយបន្តទៀតក្នុងការបន្តគិតថាលុយដុល្លារសហរដ្ឋអាមេរិកគឺនៅតែខ្លាំងដដែលសម្រាប់គូរូបិយប័ណ្ណដុល្លារហើយនឹងយេន I know you want to say, okay, I understand your conclusion. So how much from where to where the dollar will move? And then I have to say today's expected range is 146.25 to 148.25. This is, we call it optimization. Yeah. បាទអញ្ចឹងបន្តមកហ្នឹងក៏គាត់ចាប់ផ្ដើមមានគេហៅថាជាថ្ងៃក្នុងថ្ងៃជួញដូរចន្លោះតម្លៃថ្ងៃជួញដូររំពឹងតុកអញ្ចឹងលុយដុល្លារយេនគូរូបិយប័ណ្ណដុល្លារយេនជប៉ុនហ្នឹងគឺគាត់គិតថារំពឹងតុកថាជួញដូរចន្លោះចាប់ពីតម្លៃ 146.25 យេនរហូតដល់ 148.25 យេនអញ្ចឹងទៅចាអានេះគឺចន្លោះក្នុងការរំពឹងតុកដែលខ្ពស់បំផុតតែម្ដងបាទភាគរយដែលខ្ពស់ក្នុងការជួញដូរ Okay, so page 1, page 2, page 3, I made the introduction, body or development, and then the conclusion, right? So I want you to have a good habit of reading this kind of market information. Every market information sharing the same. Always 3 parts: introduction, body, and conclusion. So if you understand these patterns, you can easily, of course, you need to understand the English. So if you don't understand the meaning of the English words, consult the, you don't use a normal dictionary, right? How do you go, this kind of online. Online dictionary. Google Translate, okay? And get some meaning each words, okay? So today I want to mention, go back to the first page, in order to get the good, how to say, cognitive, okay, recognition, you have to eliminate the bias part.
So in order to eliminate the bias, you have to read a lot of news analysis, market sharing. Of course, not only those written things, you have to watch Bloomberg and sometimes like this channel, okay? So that you get a lot of ideas and then finally you will be able to eliminate the bias, how to say, assumption. Okay? បាទអញ្ចឹងសរុបសេចក្តីក្នុងការ live របស់យើងក្នុងថ្ងៃនេះដែរដើម្បីឲ្យអ្នកទាំងអស់គ្នាប្រើបំបត្តិអាភាពលំអៀងដែលអ្នកទាំងអស់គ្នាគិតថាទំនោរទីផ្សារនឹងទៅខាងនេះនឹងទៅខាងនោះចឹងទៅអញ្ចឹងគឺគាត់ចង់ឲ្យអ្នកទាំងអស់គ្នាលើកទឹកចិត្តឲ្យអ្នកទាំងអស់គ្នាព្យាយាមក្នុងការស្រាវជ្រាវព្យាយាមក្នុងការមើលទៅលើព័ត៌មានក៏ដូចជាអាចមើលទៅលើការ live របស់ People Security បានដែរក៏នឹងអ្នកទាំងអស់គ្នាអាចទទួលបានគំនិតថ្មីៗក្នុងការមើលដឹងថាពីទីផ្សារមានទំនោរទៅខាងណាក៏មានបានគំនិតថ្មីៗក្នុងការជួញដូរនៅក្នុងទីផ្សាររបស់យើងដែរ Okay, it is entirely up to you whether you want to study this kind of market report. And if you are interested in my personal, how to say, opinion of the market, please put down your, how to say, email address or Telegram. So when I write some articles, I will send it to you. Of course, free of charge. Okay. បាទអញ្ចឹងនេះគឺទៅលើអ្នកទាំងអស់គ្នាហើយបាទទៅលើខ្លួនអ្នកទាំងអស់គ្នាដែលគិតថាអាចនឹងព្យាយាមស្រាវជ្រាវបានប្រមាណព្យាយាមប្រមាណបើសិនជាអ្នកទាំងនេះចាប់អារម្មណ៍ក្នុងការអត្ថបទវិភាគរបស់គាត់អ្នកទាំងគ្នាអាចតរ៉ប់ជាទៅជា email របស់អ្នកទាំងអស់គ្នាក៏បានជា Telegram របស់អ្នកទាំងអស់គ្នាក៏បាននៅក្នុង comment ដើម្បីឲ្យគាត់ផ្ញើចេញនៅពេលដែលគាត់ពោលឲ្យគាត់មានអត្ថបទវិភាគជារៀងរាល់ថ្ងៃតែម្ដងតាក់ទងជាមួយគូរូបិយបានដុល្លារយេនអញ្ចឹងអ្នកទាំងអស់គ្នាគាត់នឹងផ្ញើចេញទៅកាន់ email ទាំងនេះក៏ដូចជា Telegram អ្នកទាំងនេះដោយមិនគិតប្រាក់មិនគិតសេវាទេ Okay, so ladies and gentlemen, I cannot give you the big deal, but I can give this kind of small things. But I do want to contribute for your trading, and expecting you get a very good profit. And I hope you enjoy derivative trading with us. Okay, thank you very much for your watching.